Thank you very much, Deputy Prime Minister. So for those in the room, we have a microphone over here if you would like to ask a question. And for those online, you have a little box. You can type it in and I'll be able to see it and read. Let me start with a couple of our own here. So we have an election, might have heard. It's the middle of silly season here in Washington. Whoever takes over as President of the United States in January, what would the Cambodian government like to see to enhance the kind of engagement that you highlighted in your keynote? បាទខ្ញុំបន្តិចបងនេះជាជាសំណួរគេសួរថាបើសិនជារដ្ឋាភិបាលនៅសហរដ្ឋអាមេរិកនឹងនៅខែមករាខាងមុខនេះនឹងមានរដ្ឋាភិបាលថ្មីមិនថាពិភាក្សាមកខាងណាទេគឺនឹងមានរដ្ឋាភិបាលតែត្រូវជាប់ឆ្នោតនឹងគេសួរថាតើសុនចន្ទថុលនឹងចង់មានចំណុចអ្វីសម្រាប់ឆ្លើយឆ្លងឬក៏ជាថាសំណូមពរសំណើទៅរដ្ឋាភិបាលថ្មីបាទលើកទៅដាក់លើកដាក់ចែកជាមួយនឹងរដ្ឋាភិបាលថ្មីរបស់អាមេរិកចាំស្ដាប់សំណួរថតគេឆ្លងបាទត្រឹមត្រូវបងប្អូនគេសំណួរប៉ែនឹងឈ្មោះអីទៅក្រេកអីមិញថាមួយខាងមុខនេះនឹងមានការបោះឆ្នោតថាបើសិនប្រធានាធិបតីមួយណាជាប់ក៏ដោយខាង Republic ហើយនឹងខាង Democrat នឹងសួរថាជំហរកម្ពុជានឹងអាចបែបណាចំពោះរដ្ឋាភិបាលហ្នឹងគិតរបៀបណាចំពោះរដ្ឋាភិបាលលើជាស្ដាប់ចម្លើយសុនចន្ទថុលបាទ Well we will work with any or president you know any party it can be Republican can be President Donald Trump President Harris for us well, what choice do you have we have to work with them so what we do just what we want is just to ensure that there's more engagement not less we want more investment not less we want more dialogue not less so okay គេថាសំណួរនេះគេឆ្លើយនឹងរបៀបដូចជាចេញមករៀងថ្ងៃបន្តិចគាត់គេថាសុនចន្ទថុលគេបើកមាត់មកគេថាបន្ទាប់ពីបោះឆ្នោតហើយគឺមានប្រធានាធិបតី2មិនថាមួយណាទេមិនថាប្រធានាធិបតី5ឬក៏ប្រធានាធិបតី50ទេគឺគេអត់មានជម្រើសទេគេថាគេចង់និយាយគេអត់មានជម្រើសទេគេថាតែធ្វើចិត្តតែធ្វើការជាមួយឲ្យចង់និយាយធ្វើការទាំងទឹះទាល់ធ្វើការទាំងបខំពីព្រោះគេអត់មានជម្រើសអ្វីដែលគេនិយាយនោះអាពាក្យថា what choice do we have អាពាក្យហ្នឹងហ្នឹងអាពាក្យហ្នឹងឆ្លើយចឹងវាថ្ងៃណាណាបងក្នុងមានន័យថាវាអត់ជម្រើសគេថាវាអត់ជម្រើសទេគេថាតែធ្វើការរឿងវាពីរអ្នកហ្នឹងនឹងធ្វើការជាមួយអ្នកណាម្នាក់ឯងបើចាក់ស្ដាប់ថយក្រោយនេះឲ្យតែកន្លែងសុនចន្ទថុលគេនិយាយ what choice do we have អាហ្នឹងទោះបីយ៉ាងណាក៏ដោយក៏វាគាត់បានដែរគេមាន choice មិនដូចខ្មែរវាអត់មាន choice ទេវាឲ្យតែអាកូលហ៊ុននឹងវាអត់មាន choice ទៅសោះតំឡងហើយគេនិយាយហ្នឹងគេទៀមទីថាគេចង់បានតំណែងតំណងច្រើនជាងមុនចង់បានការវិនិយោគច្រើនជាងមុនផ្សេងផ្សេងផ្សេងហ្នឹងគេនិយាយហ្នឹងគឺហាក់បីដូចជាមានន័យថាអាមេរិកហ្នឹងមិនបានលូកដៃទៅធ្វើការតំណែងតំណងជាមួយកម្ពុជាប៉ុន្តែយើងដឹងហើយកន្លងមកអាមេរិកហ្នឹងគឺបានតាក់ទងជាមួយនឹងរដ្ឋាភិបាលហ៊ុនសែនច្រើនណាស់ខ្លាំងណាស់អាមេរិកព្រួយបារម្ភអំពីចំណងមិត្តភាពរវាងចិនហើយនឹងកម្ពុជាហ្នឹងធ្វើឲ្យមានបញ្ហារវាងអាមេរិកហ្នឹងគឺគេបានតាក់ទងច្រើនណាស់ប៉ុន្តែហ៊ុនសែនច្រើនគេចោលច្រើនអាមេរិកចោលហ៊ុនសែនឌៀនតាមទៅដងដាក់អាមេរិកមិនអោនក្បាលទេអោនក្បាលលើកទី1អោនក្បាលលើកទី2ហ៊ុនសែនស្ទើរតែប្រាប់ពាក្យអោនក្បាលនៅចំពោះគេគេថាគេមិនអោនក្បាលដាក់អាមេរិកទេហើយគេបាត់បង់អធិបតេយ្យជាតិបាត់បង់អធិបតេយ្យអីណាដកដង្ហើមខ្លួនឯងប៉ុន្តែតែអោនក្បាលដាក់ចិនវាវាយកំទេចមូលដ្ឋានជំនួយអាមេរិកជួយទៅដល់យោធាខ្មែរនៅសមុទ្ររៀមហើយសាងសង់កន្លែងដដែលមកវិញពីជំនួយចិនអាចទៅធ្វើអស់ហ្នឹងហើយឥឡូវមកសុនចន្ទថុលហ្នឹងមកនិយាយថាចង់បានការថាការច្រើនជាងមុនតំណែងច្រើនជាងមុនគេតំណែងច្រើនណាស់ប៉ុន្តែពួកនឹងវាបាយខ្នងដាក់គេបងមិនស្គាល់ត្រឹមត្រូវត្រឹមត្រូវដលេបកស្រាយលម្អិតឲ្យបងប្អូនអ្វីខ្ញុំគាត់ចង់បញ្ជាក់គឺសរុបទៅគឺភាសារបស់សុនចន្ទថុលគាត់ថាគាត់ចង់បានការពិភាក្សាគ្នាឲ្យច្រើនជាងមុនមានការដាក់វិនិយោគទុនឲ្យច្រើនជាងមុនមានការកិច្ចសហប្រតិបត្តិការឲ្យច្រើនជាងមុនសពបែបយ៉ាងដើម្បីឲ្យមានភាពជិតស្និទ្ធអីចឹងអ្វីដែលសុនចន្ទថុលចង់បានបាទកន្លែងហ្នឹង
ឥឡូវយើងស្ដាប់បន្តទៀតបងប្អូន We want to be a good partner of the US. You know, US is one of the oldest country that set up the diplomatic relationship with Cambodia. Next year we celebrate ខ្ញុំនឹងនិយាយតែមួយតែគេក៏ចង់ចង់និយាយថាអាមេរិកហ្នឹងគឺជាប្រទេសមួយដែលរៀបចំមានតំណែងជាមួយនឹងប្រទេសកម្ពុជាដែលមានអាយុកាលចាស់ជាងគេចង់និយាយថាដែលមានតំណែងការទូតអីហ្នឹងគឺអាមេរិកហើយកម្ពុជាហ្នឹងគឺមានអ្នកតំណែងចាស់ជាងគេប៉ុន្តែអាស្អីគេអាគេនិយាយថាស៊ីសេតអាប់ដែរអាហ្នឹងក៏ខ្ញុំស្ដាប់ចង់បានអាពាក្យមួយទៀតស្អីគេហ្នឹងប្រហែលហ្នឹងអាហ្នឹងក៏ខ្ញុំស្ដាប់អត់បានដែរអូខេយើងតទៅមុខទៀតបងប្អូនអានេះជាការបកស្រាយដែលអ្វីដែលយើងស្ដាប់បានត្រុសត្រួសបងប្អូនមិនមែនជាការបកលម្អិតទេប៉ុន្តែយើងយល់នៅអត្ថន័យអ្វីដែលសុនថុលចង់និយាយបាទ The 75th anniversary of Cambodia US diplomatic relation It's amazing US had a relationship with Cambodia 1950 even before 3 years before we gained our independence អានឹងគេថាតំណែងកម្ពុជាជាមួយអាមេរិកគឺមានរយៈពេល75ឆ្នាំហើយមានរហូតទៅដល់តាំងពីឆ្នាំ1953អញ្ចឹងមុននឹងទៅ1950ឆ្នាំដល់ឆ្នាំមុនយើងបានឯករាជ្យ3ឆ្នាំមុនឯករាជ្យគឺយើងមានគេហៅកិច្ចសហប្រតិបត្តិការជាមួយសហរដ្ឋអាមេរិកតាំងពីពេលនឹងមកគឺជាចង់និយាយថាជាមិត្តដល់ចំណាស់មួយជាមិត្តមិត្តភក្តិដល់ចំណាស់មួយដែលវ័យគេចង់បានប៉ុន្តែរដងដោយតលេបកស្រាយអញ្ចឹងហើយគឺច្រើនគេចោលរហូតមើលគេអាមេរិករហូតអាមេរិកហើយអ្នកជួយ independent ឲ្យមាន independent សម្រាប់យ៉ាងហើយសៀតនោះទីមទា independent ថាខ្លួនឯងនេះទៅរំដោះទីមទា independent ពីបារាំងខ្មោចស្អីគឺជាសហរដ្ឋអាមេរិកទេបើនិយាយចំយើងអានប្រវត្តិសាស្ត្រឲ្យច្បាស់ទៅពិភពលោកនេះបាន independent គឺចេញពីបារាំងចេញពីអាមេរិកហើយគេពិភាក្សាគ្នាគេនឹងឲ្យ independent ណាបាទមែនសៀនុចេញមកអួតដូចហ៊ុនសែនអញ្ចឹងយួនវាយចូលមកគ្រប់គ្រងអួតខ្លួនឯងជាអ្នកវាយចូលមករំដោះខ្មែរពីដៃខ្មែរក្រហមខ្មោចស្អីទេអានឹងដូចគ្នាសៀនុសែនជាពិតជាការពិតបងរឿងអៃកេរីនេះគឺបន្ទាប់ពីសង្គ្រាមលោកលើកទី2បានបញ្ចប់ទៅគឺគេបានបង្កើតគណៈកម្មការសំខាន់ពីរដើម្បីទប់ស្កាត់កុំឲ្យមានសង្គ្រាមលោកលើកទី3កើតឡើងពីព្រោះសង្គ្រាមលោកលើកទី1កើតឡើងនៅក្នុងឆ្នាំ1919ខ្ញុំចាំមិនច្បាស់1930ជាង30ជាងបាទ30ជាងរហូតដល់40ម៉ាត់ហើយ5ឆ្នាំក្រោយមកបានកើតអាសង្គ្រាមលោកលើកទី2បាទតែប្រហែលដល់ឆ្នាំប្រហែលជាងអញ្ចឹងសង្គ្រាមលោកនឹងលើកសង្គ្រាមលោកលើកទី1ក៏កើតឡើងធ្វើឲ្យមនុស្សស្លាប់ច្រើនលោកលើកទី2កើតមកមនុស្សក៏ស្លាប់ច្រើនទៀតដូច្នេះគេប្រជុំជាបន្ទាន់គឺប្រទេសមហាអំណាចទាំងអស់នោះគឺគេកោះប្រជុំដើម្បីបង្កើតអង្គការធំពីរដើម្បីទប់ស្កាត់កុំឲ្យមានសង្គ្រាមលោកបន្តទៅទៀតគឺទី1បង្កើតអង្គការអូតង់អង្គការមួយទៀតអង្គការសហប្រជាជាតិបាទអង្គការស្អីគេអូតង់ហ្នឹងគឺប្រមាណប្រទេសហ្នឹងដែលរុស្ស៊ីកំពុងតែខឹងមិនអោយប្រទេសដទៃទៀតចូលរួមហ្នឹងពីព្រោះអង្គការហ្នឹងគឺសម្រាប់ទប់ស្កាត់មហាអំណាចទាំងអស់ដែលអាចនឹងឈ្លានពាននៅតំបន់អឺរ៉ុបអីហ្នឹងហើយសង្គ្រាមលោកលើកទី1និងលោកលើកទី2ហ្នឹងគឺដឹកផ្ទុះចេញមកគឺចេញមកពីតំបន់នៅប្រទេសអឺរ៉ុបហ្នឹងឯងអញ្ចឹងហើយបាននិយាយគេបង្កើតអង្គការហ្នឹងទប់ស្កាត់ហើយមានប្រទេសមហាអំណាចទាំង5ចូលរួមនៅក្នុងអង្គការហ្នឹងដើម្បីត្រៀមធ្វើការវាយបកទៅលើប្រទេសណាដែលត្រៀមនឹងឆ្លៀនពៀនទៅលើប្រទេសតូចតាចអាហ្នឹងគឺជាអង្គការសំខាន់ពីរហើយអង្គការសហជីវជាតិហ្នឹងក៏បង្កើតឡើងដើម្បីរៀបចំមើលសន្តិសុខនៅក្នុងតំបន់ទូទាំងពិភពលោកទាំងអស់NATO ហ៎យ៉ាអង់គ្លេសគេហៅ NATO ហើយបារាំងគេហៅអូតង់មិញខ្ញុំនិយាយអូតង់ហ្នឹងគឺ NATO ហ្នឹងឯងវាពាក្យតែមួយអសតែមួយទេ North Atlantic Treaty ហ្នឹងហើយបារាំងឯខ្មែរយើងហៅតាមបារាំងគេ OTAN បងបងវិសាចតាមពិតទៅអា NATO ហ្នឹងឯងគឺបញ្ជាក់ដោយសារបារាំងហើយអង់គ្លេសហ្នឹងវាវិជ្ជាករពេចខុសគ្នាហើយការខ្ញុំនៅរៀនកាខ្មែរយើងក្នុងប្រវត្តិវិទ្យាគេហៅអង្គការអូតង់ហើយអង់គ្លេសវា NATO តែមួយទេហើយអង្គការសហប្រជាជាតិនោះគឺរៀបចំរឿងទាំងអស់ហ្នឹងឯងទាំងអស់ហ្នឹងឯងហើយប្រទេសទាំងអស់ដែលធ្លាប់ជាប្រទេសមានអំណាចត្រួតត្រានៅតាមតំបន់នីមួយៗហ្នឹងគឺត្រូវតែរៀបចំពេលវេលាណាមួយដើម្បីបញ្ឈប់
អំពើអាណានិគមត្រួតត្រាទៅលើប្រទេសខ្សោយខ្សោយដទៃទៀតបាទអាហ្នឹងគឺជាចលនាទូទាំងពិភពលោកប៉ុន្តែជ្រៀតពេលហ្នឹងក៏ខ្មែរយើងក៏មានការទៀមទាដែរបងមិនស្អាតខ្មែរយើងដែរគាត់រស់រងការឈឺចាប់ពីរបបបារាំងហ្នឹងក៏មានការទៀមទាពីខាងក្នុងដែរយើងដឹងហើយរឿងភូមិដេរឆានរឿងអីវាយជំនឿជាតិបារាំងឈ្មោះបាត់ដេះអីដែលគៀបសង្កត់យកពុនអីខ្លាំងខ្លាហ្នឹងរហូតទៅដល់បារាំងហ្នឹងខឹងដាក់ឈ្មោះភូមិខ្មែរហ្ន
ខ្មែរយើងខ្មែរយើងមួយចំនួនគាត់ក៏រៀបចំធ្វើការងារការទូតទៅអង្គការអន្តរជាតិដើម្បីទាមទារដែរប៉ុន្តែដោយសារតែសេនុពេលហ្នឹងគេជាស្ដេចគេជាប្រមុខរដ្ឋហើយក៏ខ្មែរយើងទាំងអស់ក៏មិនទុំម្ដងហើយដែរបងដើម្បីឲ្យសេនុហ្នឹងបានយកឈ្មោះយកក្រេឌីតពីពួកគាត់តាមពិតទៅដូចជាឪពុករបស់លោកធានសំរងស៊ីគឺលោកសំសេរីចក្រេញឹកចលងហើយនឹង อีเนี่ยนาทีนี้ខ្មែរយើងខ្មែរយើងដែលមានឈ្មោះល្បីល្បីក្នុងការទៀមទាឲ្យបានឯករាជ្យដែលរៀបចំឯកសារទាំងអស់ដាក់ទៅអង្គការសហជីវជាតិអីហ្នឹងគឺមានឈ្មោះប្រមាណអីសិតតែអ្នកមានជំនាញហ្នឹងបងវិសាចប៉ុន្តែក្រោមការដឹកនាំរបស់សេនុអញ្ចឹងទៅឲ្យពួកគេដឹងថាស្ដេចស៊ីជូក៏គេឲ្យក្រេឌីតទៅគាត់ទៅនិយាយចំទៅហ្នឹងបងវិសាចហើយដោយសពថ្ងៃហ្នឹងអញ្ចឹងយួនលើកបន្ទប់សោះអួតខ្លួនឯងមករំដោះប៉ុន្តែ ចេញពីកណ្ដាប់ដៃខ្មែរក្រហមអីសពថ្ងៃហ្នឹងបាទបងប្អូនប៉ុន្តែយើងមិនដឹងទេបងប្អូនអាហ្នឹងជាការឆ្លៀតចូលក្នុងរឿងប្រវត្តិសាស្ត្រតិចទេគឺបងណែបាទបាទការពិតរឿងពិតយើងចង់ស្ដាប់ការដោះស្រាយរបស់សុនចន្ទធរលីទេហើយយើងមើលការបកស្រាយរបស់សុនចន្ទធរលីយើងមើលមុខមាត់អត់សប្បាយចិត្តទេបងប្អូនខ្លាចនិយាយទៅខុសបងប្អូនមនុស្សយើងបើសិនតែមិនបបាក់អះខនថាប៉ុណ្ណឹងយើងនិយាយមកដោយ ដែលធូរចិត្តយើងនិយាយឲ្យធូរស្រាលមិនមែនយាយចងចៅមុខរំតឹងយ៉ាងនេះបងប្អូនគឺមានការព្រួយបារម្ភភ័យខ្លាំងណាស់បាទនិយាយខុសបាទឥឡូវយើងស្ដាប់សុនញ្ញធម៌របស់ស្រ័យបន្តិចទៀតខ្ញុំចង់ឲ្យបងប្អូនស្ដាប់កន្លែងដែលអាស៊ីសេរីឡើងមកសួរហ្នឹងបានបាត់ល្អមើលបងប្អូនយើងដឹងថាចម្រឹកពួកនេះយ៉ាងម៉េចឥឡូវនេះយើងចាក់ត្រួសត្រួសទៅឲ្យបងប្អូនយើងមើលចំនួនគាត់ស្ដាប់យល់ភាសាអង់គ្លេសដែរបាទ So we a good partner, a good friend of the US. I'd like to engage more, we'd like to attract more FDI into the country. Today we have companies like Coca-Cola, we have Ford, you know, we have a part of Tiffany, Loretton, cutting diamond in Cambodia. We have you know, a lot of fast food chains, Burger King, Carl Jr., Pizza Hut, you name it, we have all in Cambodia. And Cambodians love American products, especially the young one. So I think, you know, the next administration should engage more with Cambodia and try to promote more trade and investment. Today, US is the largest exporter market for Cambodia. We export to the trade volume between our two countries, around $9 billion. So we'd like to attract more FDI, American companies. ទីផ្សារសហរដ្ឋអាមេរិកទៅទីផ្សារធំសម្រាប់ប្រទេសកម្ពុជាហើយមិនអួតថាទីផ្សារចិននេះទៅខ្លួនឯងនៅអោប្រសោចិនខ្លាំងម្ល៉េះឥឡូវទៅមកដឹងថានិយាយថាមួយឆ្នាំប្រមាណ9,000,000,000អញ្ចឹងណា 9 លានវាប្រមាណ9,000,000បងប្អូនសំដៅបាទដាក់នាំចេញពីព្រោះដំណាក់ដំណងពាណិជ្ជកម្មជាមួយអាមេរិកហើយនៅខ្មែរហ្នឹងគឺភាគច្រើនបំផុតហ្នឹងគឺការនាំទំនិញចេញមកលក់នៅអាមេរិកបាទរឿងអាមេរិកយករបស់របរទៅលក់នៅខ្មែរហ្ន
ខ្មែរតលក់តាមរិចនឹងទាំងកងតាកងតាតាមពាក្យច្រើនទៅតាមរិចកាអាវស្បែកជើងរបស់របរប្រើប្រាស់មួយចំនួនបងប្អូនទិញកាអាវនៅវ៉លម៉តទិញកាអាវនៅម៉លនៅអីនឹងពេលខ្លះហ្នឹងមើលកអាវមើលអីហ្នឹងមិនស្រួលដាក់ នឹងម៉ាឈូនទី1មើលខាវខ្លៃខ្លៃអត់មានលក់នៅដូចខាវខាងមេស៊ីឯងដូចរបស់ខ្លៃខ្លៃរອບរយដុល្លារដូចអត់មានមកពីកម្ពុជាទេពីព្រោះហេតុអីបងខ្ញុំដឹងខាងហ្នឹងបងប្អូនខ្ញុំធ្លាប់ធ្វើការខាងវេហោហ្នឹងជីធីអេជីធីអេសហ្នឹងវេហោម៉ាឈូហ្នឹងខ្ញុំធ្លាប់ធ្វើការខ្លៃហ្នឹងសិតតែ shipping មកពីគ្រប់ប្រទេសទាំងអស់មកពីខាងខ្មែរយើងច្រើនគឺខោអាវដែលដេរស្រុកខ្មែរយើងភាគច្រើនគឺតម្លៃត្រឹមតែ 30
$50 ចុះអស់ហើយវាចាក់កេតនេះយ៉ាងច្រើន $100 ដុល្លារបើមកពីចិនមកពីយូនេះក៏អោសិតរាប់រយបាទសិតរាប់រយដុល្លារខ្ញុំធ្វើការកន្លែងវាហៅនឹងខ្ញុំហ្នឹងបាទអរយើងស្ដាប់សុនយ៉ាងធន់ទីបងព្រៃ So that what we you know we hope that the administration will try to push American company to invest in Cambodia Thank you Since 2019, a major irritant between the U.S. And Cambodia, particularly on the security front, has been China's role in the expansion of Ream Naval Base. Yeah. How can Cambodia and the U.S. address that irritant in the next administration? Okay. This is what I'm saying. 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 រសើបគេហៅ irritant ហ្នឹងគឺពាក្យថារសើបបាតុកម្មគ្នាឬបញ្ហា naval base នៅរៀបហ្នឹងគឺឥឡូវគេចង់ឲ្យតើឆ្លើយសំណួរគេថាតើមតិរបស់កម្ពុជាប្រាប់ពិភពលោកយ៉ាងម៉េចបាទបាទបាទចែកគាត់ហ្នឹងឯងគាត់ថាសំណួរគាត់សួរថាតាំងពី2019មកហ្នឹងគឺមានការប្រែប្រួលរវាងកម្ពុជាទៅនឹងចិនអីហ្នឹងហើយសំណួរគាត់សួរថាតើត្រៀមខ្លួនជាមួយនឹងរដ្ឋាភិបាលថ្មីហ្នឹងត្រៀមខ្លួនបែបណាដើម្បីមានចំហបែបណាបន្តជាមួយនឹងរដ្ឋាភិបាលថ្មីគឺសំណួរនេះគឺចង់សួរថាតើអ្នកឯងនៅតែអោបពងស៊ីឡូចិនដដែលទេឬមួយក៏ងាកមកចាប់ដៃជាមួយអាមេរិកវិញអានេះគឺជាគោលបំណងនៃចំនួននឹងសំខាន់គេចង់ធ្វើកន្លែងហ្នឹងដែរខ្ញុំឃើញ comment ម្នាក់នេះលៀងយីននេះគាត់ថា more importantly you are ហ្នឹងហើយគាត់ US dollar how strange it is ខ្ញុំមិនយល់ក៏ចង់ចំណុចនេះចង់និយាយថាហ៊ុនសែនក្តីដែលតែងតែតាត់អាមេរិកចេញពីខ្សែភ្នែកនយោបាយឬក៏តំណតំណងអីហ្នឹងគាត់តែពួកហ្នឹងគឺចាយលុយដុល្លារពួកហ្នឹងគឺធ្វើអ្វីៗក៏ដោយគឺសិតតែចាយលុយដុល្លារទាំងអស់អញ្ចឹងណាបងលួងយិនបាទតែសំលួរដែរសំឡេងហ្នឹងបាទយ៉ាតែវាគួរចម្លែកណាបាទហ្នឹងហើយគេថាជាសំខាន់ជាពិសេសដែលយើងប្រើ US ដុល្លារប៉ុន្តែហៅជាអរិយសំណួរអ្វីដែលគាត់សរសេរហ្នឹងបើពាក់ព័ន្ធទៅនឹងរឿងនេះទេពាក់ព័ន្ធទៅនឹងរឿងហ៊ុនសែនហើយនឹងចិននេះបងអូខេឥឡូវយើងបន្ត First of all our constitution does not allow any foreign military in Cambodia period so the Ream naval base is not for the ChineseThe Chinese provide us with the assistance to expand the Ream Naval Base for our own national defense, not to be used by the Chinese for or any military against another country. Our Prime Minister, former Prime Minister, our current Prime Minister, always said it, when this naval base is completed, any Navy can call on that port.As long as for humanitarian and disaster recovery and so on and so forth, or joint military exercise. That's it. Not for any Chinese military force to base in Ream. Now, you ask us to prove something that's not going to happen in the future. How can I prove that? You know, first, they said, please have a high level of a government official to declare publicly that this naval base is up for China. And we did.Our former Deputy Prime Minister, Minister of Defense, said publicly that he said, well, not good enough. We hire government official. So our former Prime Minister, Hun Sen, spoke publicly, televised live about 2 hours, talk about Ream Naval Base. Said, please believe us. Our constitution does not allow the Chinese or any military base of any country to be in Cambodia. Maybe it's not good enough again.During the special summit, US-ASEAN special summit, which I had the honor to participate with our Prime Minister. I sat right behind him. President Biden was there. All the head of state, head of government of ASEAN was there also. Our Prime Minister again volunteered. Mr. President, he just want to reassure you that Ream Naval Base is not for the Chinese.
what else can we do? Now, he said publicly in Cambodia, he said publicly in the U.S. ASEAN Special Summit here in Washington. So let's wait when this completed, the real military naval base is completed, and the U.S. Navy said, look, I'd like to call on a port, you know, for humanitarian, for training. If he said, no, we allow on the Chinese, then you tell, you've been lying to us. Oh, we been lying to our people because we go against our constitution. So wait until then, wait until it's completed and ask to see whether we allow the U.S. Navy to call in the port, but make sure you bring the small one because the water is very shallow. You might get stuck there. People say, oh, you're going to have, you know, submarine, the submarine. I'm telling you right now, the draft brought by 3 meters. Now we just dredge probably 6 or 7 meters. So bring a small one. You bring a big one, you get stuck there. I can tell you that. Thank you. Okay, now my boy, let you call on the yee to push up. But time of a cut the Sunday Poland yee and good time. Protect Tom Lane Bok my young men and a yard. I mean, talk more take my dad to make my young pay. How you move it, gain the yee ta, rim naval base nung. Good men don't throw how you day my wound, but throw how you. Chạm dừng nghề kinh tế hay ở vậy để sơn dần thôn như nó cứ khi mình ai mình chạy ta rương cả làng thờ nào có thể hay bật sơn chiều nó pe là rương nâng riêng mình này bộ bên nâng thôi bật chót bật sơn chiều cái ham mà nói cặp pal sa ro làm lấy chót rương cả cặp pal là sỉ làm vui mọi chót anh đang chạm cháo cái tha cái thôi sầm rập để bật chân bàn tay không pe này cái còn bỏ sai bập ជាប្រវត្តទូទាំងពិភពលោកហើយទាំងមិនទាំងរដ្ឋាទាំងនយោបាយរំដីថ្មីទាំងយុរនដីចាស់ចំណាយពេលពីម៉ោងដើម្បីបញ្ជាក់ជាសាធារណៈហើយថារដ្ឋធម្មនុញ្ញខ្មែរយើងគឺមិនអនុញ្ញាតឲ្យមានតបបរទេសនៅលើទឹកដីខ្មែរទេបាទនេះខ្ញុំខនយីត្រួតត្រួតចំណុចលេខមានតែម្ដងទៀតបាទហើយគេក៏បានបន្ថែមដែរគេបន្ថែមថាសូម្បីតែពេលដែលប្រជុំ អាស៊ានកាលពីរយៈពេលកន្លងទៅហ្នឹងក៏ហ៊ុនម៉ាណែតហ្នឹងគេខំប្រាប់ចូលបៃដិនដែរថាមូលដ្ឋានទ័ពនៅរៀមហ្នឹងមិនមែនជារបស់ចិននេះគេខំថាគេខំប្រាប់ដល់ចូលបៃដិនអីទៅទៀតប៉ុន្តែហ៊ុនម៉ាណែតនិយាយនេះដូចជាមិនយល់ពីរបៀបធ្វើការរបស់អាមេរិកធ្លាប់បានរៀនអាមេរិកច្រើនដែរដូចជាអត់យល់ពីរបៀបរដ្ឋាភិបាលអាមេរិកគេធ្វើការរបៀបហ្នឹងអានេះប្រហែលជានៅថាកែប្រាប់ថាអាមេហ្នឹងមួយទៅកុំខ្វល់អាណាដទ
ូតខ្មែរនៅអាមេរិកស្ថានទូតខ្មែរនៅអាមេរិកបណ្ដាអ្នកសារព័ត៌មានសំទោសស្ថានទូតខ្មែរស្ថានទូតអាមេរិកនៅខ្មែរបាទគឺគេមានស្ថានទូតរបស់អាមេរិកនៅខ្មែរគេមានអ្នកសារព័ត៌មានឯករាជ្យអ្នកសិក្សាស្រាវជ្រាវរបស់គេនៅខ្មែរគេធ្វើការស៊ើបការយកការទាំងអស់មានទាំងរូបភាពមានទាំងប្រព័ន្ធចាប់ពីផ្កាយរណបមកបង្ហាញអំពីការសាងសង់អីគ្រប់ពេលវេលាគេមានទាំងអស់អញ្ចឹងចូលបៃដិនបើសិនជាខំទៅប្រាប់ចូលបៃដិនចောင်းចំណុចហ្នឹងក៏វាអត់ប្រយោជន៍អត់ន័យដែរពីព្រោះចូលបៃដិនគេស្ដាប់មន្ត្រីផ្ទាល់ហើយគេធ្វើការអ្នកដែលមានផុសតាមានឯកសារមានរូបភាពថតមកច្បាស់ច្បាស់ពីផ្កាយរណបអាហ្នឹងដែលរបៀបគេអាមេរិកគេធ្វើការណាបាទអត់មានយកសម្ដីមនុស្សម្នាក់យកទៅធ្វើចាត់ចែងទាំងអស់ដោយហ៊ុនសែនទេអញ្ចឹងគេខំទៅកេះខំទៅអីប្រាប់ចូលបៃដិនថាកំពុងផែរៀមនឹងមិនមែនបោះចិនទេរឿងហ្នឹងបើចិនយកមកប្រាប់អ្នកអង្គុយសួរហ្នឹងខ្ញុំគេទុកមុខឲ្យបើខ្ញុំនៅក្បែរហ្នឹងខ្ញុំសួរជន់កែងទៅអសុនចន្ទថលមុខប៉ោងជាងនឹងទៀតមិនប៉ោងប៉ុណ្្នឹងទេត្រឹមត្រូវហើយបងប្អូនហើយមួយទៀតខ្ញុំយើងចង់បន្ថែមថាសុនចន្ទថលគេថារៀមនៃ base ហ្នឹងទឹករាក់ណាស់បើចង់យកកប៉ាល់មកចតគេថាយកអទូចកុំយកធំព្រោះទឹកមានតែ13ម៉ែត្រទេបងប្អូនមានទីគេថាចំប្រីអត់មានត្រឹម13ម៉ែត្របើនៅតាមផែដែលចូលដល់ជ្រៅថាមានតែ3ម៉ែត្រទេបើយកធំមកខ្លាចជាប់គាំងទៅរួយបាទអានឹងអ្វីដែលសុខចន្ទថលនិយាយហើយនិយាយខំប្រាប់គេនឹងគិតថាអីគេកាប៊ីតិននាវាចម្បាំងរបស់អាមេរិកមួយមួយនឹងល្ងងមិនបងមិនស្អាតអត់ដឹងថាទឹកកន្លែងណាចម្រៃណាបងមិនស្អាតចង់និយាយថាកាប៊ីតិនអានេវីរបស់អាកប៉ាល់អាវ៉ាកអីគេaircraft carrier អីនឹងមួយមួយនឹងគាត់ទៅល្ងងអត់ដឹងកន្លែងណាទឹកសមុទ្រចម្រៅណាអីបងវិស័យបើតោះអសុនចន្ទថលប្រាប់មិនខ្ញុំបងវិស័យខ្ញុំចង់សួរបងអីទេមិនស្បថើទៅហ៊ានដែរខ្ញុំជឿថាក្នុងកប៉ាល់គេមួយមួយគេមានរ៉ាដាចាប់ចម្រៅទឹក
មានទីណាទីណាគេដឹងចម្រើទឹកច្បាស់លាស់ហើយកន្លែងណាទឹកច្រៅខ្ញុំចង់ប្រាប់មួយខ្ញុំថាឡើយកប៉ាល់នាវាចម្បាំងសុំបីតែកប៉ាល់យើងជិះឆ្លងពីកំពង់សោមទៅកោះស្អាតនេះកោះរុង ក៏គេមានផែនទីចម្រុះទឹកនឹងដែរពួកអីខ្ញុំធ្លាប់តឹងគុយនឹងមុខចិត្តអ្នកបើកកប៉ាល់ហ្នឹងហើយឃើញគាត់របៀបគាត់ពជាញពួកខ្ញុំជួចចិត្តរបៀបឫថាឃើញគេចេះអាយ៉ៃចេះអីចូលច្រាំងហើយវាស្មើស្អាតអីប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍គឺគេមានផែនទីមានផែនទីបាទសមុទ្រហ្នឹងផែនទីចម្រុះទឹកតម្ដងគឺកន្លែងណាចម្រុះទឹកហ្នឹងអីប្រហែលហ្នឹងគឺមានផែនទីហ្នឹងតែនេះសូមចាត់ថតខំប្រាប់គេនិយាយនឹង
phiep trom trou robos Kampuchea to Amrit ya ke tha mien na tuk tuk je chot ban men men doy dai kit tha yo a thom thom ma chot ban ne tuk vire khnyom ma dang tha tuk neu riem nang chmrou proman de banai kamrou ka chen thveu ke ke dang chmrou tuk chbas loh na ke men ai thveu chmnai luy rop pon lien dala yo teu thveu chot kapal thom thom ban ne khnyom chue de ba capital. All right, let's take our first audience question online, and those who are shy in the room, again, I encourage you to go over to the mic, and I'll call on you there. This question comes from Alex Willemans from RFA. On Monday, independent Cambodian journalist Mek Dara was arrested for social media posts he made. Last year, the U.S. State Department awarded Dara an award for his reporting on cyber scam compounds in Cambodia. What message does his arrest send to the world? I'm sorry, I you know... Glad him alone, the lay some no dung bumble, some no dung ban, some no trow, by the kisu, kisuta, which was his right. No, meet the ran, they'll trow, but some no pee can be sure as his right. No, this is right, you go be away, make it have RFA. Throw chap clone, no cheer with you. Independent, how it man, the tool, pin of one piece, hard on rated, a lucky suit at the Sonia Tolong box right now. Man, the jet in let the tool man pin of one piece, hard on rating, the crown car, serve monkey, and be a propon, chop out, tap internet online, cyber scam, and die. From that point, you will be your partner. Nung, I don't know, I get on my Sonia Tolong box. I'm here in the U.S., so I have no knowledge of the arrest. I just heard yesterday from the gentleman from Samson. So I have not even called to Cambodia to find out about his arrest. So I cannot answer this question, to be honest with you. បងប្អូនជឿទេគឺអសុញ្ញធម៌ឡាគាត់មិនអាចឆ្លើយសំណួរបានគាត់នៅអាមេរិកគាត់អត់បានទទួលដំណឹងអីពីកម្ពុជាទាំងគាត់អត់បានខលទេហើយគាត់ថាគាត់អត់មាន knowledge មានន័យថាគាត់អត់ដឹងអត់ចេះអីទេរឿងបញ្ហាចាប់ខ្លួនហ្នឹងមិនជាអីនឹងច្បាស់ទាំងគាត់ថាគាត់មិនអាចឆ្លើយនឹងសំណួរហ្នឹងបានទេខ្ញុំជឿចេះវិញជាពាក្យរបស់សារតែលេយើងជឿថាឧបនាយករដ្ឋមន្ត្រីទាំងមួយរឿងកើតឡើងនៅក្នុងប្រទេសកម្ពុជា រឿងឯណាយើងមិនដឹងទោះបីយើងនៅប្រទេសណាក៏ដោយព័ត៌មានតាមយើងរហូតគេនឹងវាយបញ្ចូលរហូតបើយើងអ្នកអ្នកនយោបាយមិនអញ្ចឹងហេបុផាកែបុផាកែតាមទៅបុផាកែអឺគេមកខ្ញុំធំរៀនបានត្រឹមតែបាក់ឆ្លឺឌីក្រីទេហើយម្នាក់នោះដែលអង្គុយ I asked, would you like to address the broader issue of scam compounds, cyber scam compounds in Cambodia, which has been so much in the news? Well, yes, that I can say something about it because our government is aware of that. You know, the online scam or human trafficking that will, you know, that affect the image of Cambodia, that affect the tourism industry of Cambodia. We do not condone or approve that. So we are fighting
head on, very hard. Our Prime Minister direct the Deputy Prime Minister, Minister of Interior, to crack down on illegal online casino, illegal gambling, and try to crack down. យើងសង្ខេបតិចគេបកប្រែគេខំបញ្ជាក់ថារដ្ឋាភិបាលហ្នឹងគឺគេខំធ្វើការគេវាយវាយប្រយុទ្ធបង្ក្រាបអំពើទាំងអស់ហ្នឹងគឺគេខំព្យាយាមហ្នឹងគឺគេអ្វីដែលសុនឈិនថុលបានបកស្រាយឲ្យខ្ញុំបើសិនជាគិតចំណុចនេះគឺខ្ញុំនឹងដាក់សំណួរសួរថាចុះបើខំព្យាយាមចឹងហេតុអ្វីបានជាមេខ្លោងដែលជាប់ពាក់ព័ន្ធរឹតពន្ធទៅនឹងអំពើហ្នឹងគឺជាប្រធានអង្គញាប្រធានសមាគមអង្គញានៅកម្ពុជាហើយក៏ជាសមាជិកប្រសិទ្ធភាពជាទីរក្សាផ្ទាល់របស់ហ៊ុនសែនអាហ្នឹងទី1រឿងមួយទៀតពួកក្រិតជនបងធំទាំងអស់ដែលឈរថតជាមួយហ៊ុនសែនដែលត្រូវបានហ៊ុនសែនប្រគល់សញ្ជាតិឲ្យជាខ្មែរចាប់បាននៅប្រទេសសិង្ហបុរីពីការលាងលុយកខ្វក់ប្រមាណរាប់ពាន់លានដុល្លារអីទាំងអស់ហ្នឹងសួរថាតើទាំងអស់ហ្នឹងបញ្ជាក់ពីការព្យាយាមបង្ក្រាបអំពើហ្នឹងដោយយកហ៊ុនសែនធ្វើជាមិត្តភក្តិធ្វើជាខ្នងបង្អែកហ្នឹងគឺជាការខំស្វះស្វែងបង្ក្រាបអំពើជួញដូរអនឡាញហ្នឹងឬក៏យ៉ាងម៉េចអានេះអូយពួកខ្ញុំនៅហ្នឹងខ្ញុំសួរអាបើហាល់ជាម្នាក់ហ្នឹង Greg ហ្នឹងឈ្មោះគាត់ Greg ចឹងគាត់មិនដឹងអារឿងដើមស៊ីជំរឿរឿងអុកញ៉ាហ្នឹងបាទសួរតាមព័ត៌មានទេព័ត៌មានគាត់ទទួលបានហើយអ្វីដែលគាត់សួរហ្នឹងគាត់ចង់សួរពីបញ្ហា cyber scam រឿងបញ្ហាបោកប្រាស់តាម online ឯងសពបែបហ្នឹងសូនសិនថុលឆ្លើយថាអារឿងហ្នឹងគាត់ក៏ជឿចាប់គាត់ក៏បើខលទោសដែរថាវាប៉ះពាល់ដល់សេដ្ឋកិច្ចកម្ពុជាប៉ះពាល់ដល់ភៀវទេសចរប៉ះពាល់សពបែបយ៉ាងគាត់ថារដ្ឋាភិបាលយើងខំខ្លាំងណាស់បងប្អូនអ្វីសូនចន្ទុលនោះរដ្ឋាភិបាលយើងខំខ្លាំងណាស់ខំបង្ក្រាបខំទប់ស្កាត់ប៉ុន្តែរឿងហ្នឹងគឺគេគាត់និយាយចឹងបាទសូនចន្ទុលគាត់និយាយតែគាត់ខំទប់ស្កាត់រដ្ឋាភិបាលខំធ្វើអីសពបែបយ៉ាងដើម្បីទប់ស្កាត់រឿងអស់ហ្នឹងគេក៏ប្របាក់ចិត្តដែរគេក៏ឈឺចិត្តអីចឹងដែរណាបាទអាហ្នឹងមើលយល់តាមអត្ថន័យចឹងបាទបងបេសាចអានខមមិនទឹកពីសង្គមគាត់ខំសរសេរច្រើនណាស់ខ្ញុំមិនណិតគាត់គេគាត់សរសេរម្ដងគាត់ថាមនុស្សថោកទាបសុនចន្ទុលវាថារីចម្រើនណាស់ខ្មែរយើងមេដឹកនាំមេគិតកោពូចៅដែលដើរជ័យលុយតរេចិនជប៉ុនដូចបានធ្វើឲ្យប្រជាជនខ្មែរជំពាក់បំណុលធនាគារ 90% ហើយត្រូវប្រឈមមុខនឹងការបាត់បង់ដីធ្លីផ្ទះសម្បែងរដ្ឋាភិបាលមេឧទាមខុសច្បាប់ជាតិអន្តរជាតិដើរបោកពួតអើយអួតក្រុមចោលដែលឆានៅបំពេញបំផ្លាញជនទៀតធម្មជាតិអស់អយុនឹងចិនធ្វើតាមតំណឹងចិត្តវារបបនេះរដ្ឋភិបរកម្មរដ្ឋមាហ្វីយ៉ាម៉ាហ្វីយ៉ាមេដឹកនាំរបៀបអក្រិតកម្មយកអក្រិតកម្មមកជាទីប្រឹក្សាបង្កើតក្រុមចោលអុកឡុកមកនឹងកត់សេពីទាំងមើលអវិជ្ជមានរបស់រដ្ឋាភិបាលនឹងផ្ងោះបងប្អូនគាត់មានការឈឺចាប់ណាស់បាទបងសុងឈៀនសុនចន្ទុលអត់ដឹងថាគេសួរសំណួរអញ្ចឹងទេប៉ុន្តែហ៊ុនម៉ាណែតដឹងហ៊ុនម៉ាណែតដឹងថាគេសួរសំណួរអញ្ចឹងឯងចឹងហើយបានហ៊ុនម៉ាណែតអត់មករុញឲ្យសុនចន្ទុលនេះបើនិយាយទៅដល់ឯងយើងខ្ញុំសរសើរសុនចន្ទុលដែរគាត់ហ៊ានប្រជុំមកគាត់ហ៊ានបកស្រាយហើយគាត់មិនក្មេងទេគាត់ថាគាត់ graduate តាំងពីឆ្នាំ78នៅ American National Schoolមានន័យថាគាត់បានបាក់ឆ្លើយឌីក្រីតាំងឆ្នាំ1978គាត់បានឆ្លងកាត់ខ្មែរក្រហមនេះអញ្ចឹងណាគាត់ជាខ្មែរអមេរិកហ៊ុនសាររដ្ឋអមេរិកតាំងពីដើមមកអញ្ចឹងណាបាទហើយត្រូវហើយហើយមើលមុខគ្នាខំប្រឹងហើយមុខហ្នឹងមុខឆ្លើយទាំងប្រឹងបងវិសាជួយឆ្លើយឡើងតឹងកងកឲ្យគ្នាទៅវិញបកស្រាយមួយចវាយមិនទេអញឲ្យអញបើឆ្លើយកុំសួរច្រើនពេកអញឲ្យកុំសួរច្រើនពេករឿងអញ្ចឹងបងដល់ម៉ោងដល់ចេញហើយក៏ពិតនៅក្នុងប្រទេសជាតិតបតៃបងប្អូនថាយើងបដិការយើងបោកប្រាស់យើងកុហកសួរឆ្លើយសំណួរគេទាំង stress ទាំងតឹងដំទ្រូងបាទគេសំណួរគេមិនមែនសំណួរធម្មតាទេឥឡូវបងប្អូនស្ដាប់តទៅទៀតខ្ញុំចង់ឲ្យបងប្អូនស្ដាប់អាស៊ីសេរីសួរទៅផ្ទាល់បងប្អូនបានឡមើលបាទចិត្តដល់ហើយបងប្អូនចិត្តដល់ហើយ Not try but work very hard to crack down on the online scam. It's affect us so bad as much as affect the whole world. The image of Cambodia is not good. So to attract tourists to Cambodia,or to attract FDI, people say, oh, I'm afraid to go, you know. So that we have to work very hard, and we are working hard to, I don't think that we can eliminate 100%, but at least minimize it to the max. So there's
this guy កន្លែងនេះបងប្អូនសុនញ្ញថលថារឿងបញ្ហានៅក្នុងប្រទេសកម្ពុជាបញ្ហា scam បញ្ហាបោកលុយ online បញ្ហាចោរកម្មហ្នឹងក៏ថាគាត់មិនអាចបំបត្តិ 100% ទេប៉ុន្តែយ៉ាងហោចណាស់ក៏បំបត្តិឲ្យវាសល់ទាបបំផុតបាទអានេះអ្វីដែលសុនញ្ញថលនិយាយកន្លែងហ្នឹងបំបត្តិឲ្យម៉េចបើមេមេអុកញ៉ាជាអ្នកជាអ្នកគ្រប់គ្រងជាអ្នករោស៊ីI think does not exist in our country. So that what we're doing today. But yeah, that's because it's also affect my work, really. When I go to promote investment, the people ask me about this same question. Oh, I don't dare to invest in Cambodia because of online scam, human trafficking. It's hurt us economically. So yeah. We will not allow this to continue. We're going to fight hard. Thank you. All right, the line at the mic is building up. So let's take questions two at a time, if that's okay. And remember, two ground rules. One, please identify yourself for the DPM. And two, make sure the question is a question. Did you have a question? Question, my vote. Thank you so much, Greg. And well, like this, Manet, I've got a Manet Rang Chu, Su Samnu, Chara, but they, I net, they su, no, Manet P Samnu, Ni Su, Mun, but I make sure net Su Samnu, no, because Su Samnu, come by Su, I say, Su Samnu. Got a song side got murdered with such a dog, but tongue through me, and I got ham net Su, no, I su Samnu, Samnu, it's my law about bone, Pisar, con yet, make sure question is a question, but won't be later. Su Samnu, it's my law, come by Su, you know, okay, clang pay. And they wait to come, you'll let the lady, you'll get my minute. Right, right, right.អស្ឡាប់មើលស្ដាប់នេះឥឡូវយើងស្ដាប់លោកអស៊ីសេរីវិញមានរិទ្ធមានបានឥឡូវស្ដាប់មានរិទ្ធសួរសំណួរទៅសុនចន្ទថុលជាភាសាអង់គ្លេសដូចគ្នាឥឡូវប៉ះគ្នាបងប្អូន Thank you so much Excellency Sun Chanthol I'm Mirat from Radio Free Asia in DC here So my first question I have two questions My first question is since the start of the new government by the Prime Minister Hun Manet I was wondering what has Cambodian done to improve the climate investment climate and trade relation with the US given the fact that there are a lot of major concern from US firm not just US firm but also other foreign company in the world regarding the deep rooted corruption issue in Cambodia regarding the violation of labor laws regarding the suppression against critics as you may remember former prime minister Hun Sen lately disclosed that his government is going to create a new law to exclude those critics overseas and consider them as a terrorist group. And also, while you are sitting here today, yesterday, your government just arrested and cracked down on the media, foreign independent media, Majdara, as our colleague asked you already. So I was wondering how all these things you could help to will improve the business climate or investment climate. My question number 2 is regarding Okay, បងប្អូនយើង skip number 2សិនព្រោះសំណួរគាត់រឿងពួយនេះតលេសចាំអស់ទេបាទនឹងឯបាទសំណួរទី1ហ្នឹងគាត់ចង់សួរថាតើបន្ទាប់ពីហ៊ុនម៉ាណែតបានឡើងបន្តជើងខោពីហ៊ុនសែនមកហ្នឹងតើរដ្ឋាភិបាលរបស់ថ្មីហ្នឹងក្នុងរយៈពេលជាង1ឆ្នាំហ្នឹងតើបានធ្វើកិច្ចការងារអ្វីខ្លះដើម្បីឲ្យមានការល្អប្រសើរឡើងផ្នែកតំណែងតំណងពាណិជ្ជកម្មជាមួយនឹងសហរដ្ឋអាមេរិកឡើងវិញគណៈពេលដែលរដ្ឋាភិបាលរបស់ហ៊ុនម៉ាណែតហ្នឹងបានរៀបចំការធ្វើទុកបុកម្នេញទៅលើប្រជាពលរដ្ឋខ្លួនឯងដូចជាការអំពើពុករលួយនៅក្នុងប្រទេសដូចជាការរំលោភសិទ្ធិទៅលើកម្មករនៅក្នុងរោងចក្រជាដើមហ្នឹងតើអាចំណុចទាំងអស់ហ្នឹងហើយជាពិសេសថ្មីថ្មីនេះគឺថែមទាំងចាប់អ្នកសារព័ត៌មានអន្តរឯករាជ្យលោកមិចតារាជាដើមហ្នឹងតើការចាប់ខ្លួនទាំងអស់ហ្នឹងវាគឺជាលទ្ធផលល្អគឺជាហេតុផលដែលយកមកភ្ជាប់ទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកឡើងវិញឬក៏យ៉ាងណានេះគឺជាសំណួរប្រកបណាបាទហើយក៏រំលឹកពីការគម្រាមកំហែងគៀបសង្កត់ដល់ក្រមដែលប្រឆាំងអីសតាជាធ្វើច្បាប់ថ្មីច្បាប់ថ្មីដើម្បីចោទថាជាពួកលៀបពណ៌ពួកមែននេះពួកភេរវជនបាទពួកភេរវជនបាទជា terrorism សពបែបយ៉ាងហ្នឹងបងប្អូនហើយមួយទៀតដែលខ្ញុំចង់កែឡើងតិចយើងកុំបកប្រែលើសពីមានរិទ្ធក៏បាននិយាយថាហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីថ្មីឡើងតាមជាខោទេបាទនេះអាហ្នឹងពាក្យខ្ញុំយើងកុំឲ្យមានរិទ្ធគាត់អ្នកដែលស្ដាប់យើងនេះយកទៅបកស្រាយវិញថាមានរិទ្ធនិយាយយើងគាត់បាននេះបងប្អូនតែយើងបកប្រែឲ្យត្រូវតាមពាក្យគាត់បាទ
cái này tao chưa khao đó cứ khi ông bà thay em đấy nè bọn con bên đây chỉ gặp đã đến chỉ gặp hết và tập trung vào phần là những đáp sầm nu tp bạn rồi mình du còn sơ sơ còn thà lo nè những thiên tập bật cái này cứ bị sai khăng mình tên mà là những đáp sầm nu tp là bao lục miền rồi là còn có su vây với cái sầm nu có đã lần mà mới su chăng tòa su chăng bản sơn chăn thọ còn một đây bên đây những tòa miền là secretary còn cấp sầm nu các bạn những chạm đó những dây bàn bọc bài tập học mà I think the latest sanction by the U.S. Treasury Department against one of your Ongnya, Lee Yong Pat. So I was wondering because the Cambodian government already issued a statement saying that this may affect the improvement of the relation between the U.S. and Cambodia. So how will you address this? Thank you so much, Excellency. Okay, and okay. Some note to be ring clay tick mong phone kus ruok ta da le. Ba. กระทรวงสาธารณสุขថ្មីថ្មីនេះគឺខាងក្រសួងរដ្ឋនាគាររបស់អាមេរិកគឺបានចេញច្បាប់មួយគឺដាក់ទណ្ឌកម្មទៅលើអុកញ៉ាម្នាក់របស់របបហ៊ុនសែននោះគឺលីយុងផាត់ពាក់ព័ន្ធទៅនឹងរឿងជួញដូរមនុស្សហើយនឹងឆបោកអនឡាញហ្នឹងបាទគាត់ថាសំណួរគាត់ចង់ឲ្យរដ្ឋាភិបាលបានធ្វើការឆ្លើយតបយ៉ាងម៉េចបងខ្ញុំបាទគាត់ថាមានការឆ្លើយតបពីខាងរដ្ឋាភិបាលថាការចាប់ខ្លួនអក ដាក់ទណ្ឌកម្មនឹងគឺជាការចេតអយុធធម៌និងមានចេតនាទៅលើនយោបាយហើយការប្រតិកម្មឆ្លើយតបរបស់រដ្ឋាភិបាលនឹងតែវាជួយចំណេញអ្វីដែរទៅនឹងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកហើយនឹងកម្ពុជាបាទបាទហ្នឹងហើយបងប្អូនឥឡូវយើងស្ដាប់សុនដល់ឆ្លើយ Thank you, Deputy Prime Minister. My name is McCall Minster, and I'm here from the Boeing Company. I'd like to ask you about the Boeing Company. Boeing. I'd like to ask you about Cambodia's aviation sector, which is experiencing significant growth, especially air travel demand. You mentioned improving airport infrastructure, so I'd like to ask you what else Cambodia is planning to do to meet this demand, and how American companies like Boeing can help. Thank you. traffic control air control បងប្អូនគឺអាការយន្តហោះថ្មីដែលសុនញ្ញធលអួតពីពលានយន្តហោះថ្មីហើយពីបញ្ហាបញ្ជាយានអាកាសអស់ហ្នឹងបងប្អូនខ្ញុំរំលឹកគេហៅស្អីដែរ ចរាចរយន្តហោះចង់ឡើងចង់ឡើងនឹងហើយបាទហើយគេសួរថាចុងក្រោយតើឲ្យក្រុមហ៊ុនអាមេរិកកាំងជួយយ៉ាងម៉េចហ្នឹងជួយយ៉ាងម៉េចតែចំនួនសំណួរនេះបងខ្ញុំចង់បញ្ជាក់តិចជាទូទៅប្រទេសខ្មែរយើងខ្ញុំមិនដឹងថាគេទិញយន្តហោះពីណាមកទេពីប្រទេសណាមកបន្តទេប៉ុន្តែខ្មែរយើងមិនសូវប្រើយន្តហោះប្រភេទ Airbus ហ្នឹងគឺជាក្រុមហ៊ុននៅប្រទេសអឺរ៉ុបដូចជាបារាំងជាមួយអាល្លឺម៉ង់ហ្នឹងប្រហែលប្រទេសរួមគ្នាបាទហ្នឹង Airbus ហ្នឹងគឺ Airbus 300 340ហ្នឹងគឺជាប្រភេទយន្តហោះផ្សេងហើយ Boeing ហ្នឹងគឺជាក្រុមហ៊ុនជារបស់អាមេរិកផលិតកប៉ាល់ហោះបាទហ្នឹងហើយបងប្អូនឥឡូវយើងស្ដាប់សុនញ្ញធលឆ្លើយ Let me address the first question from the VOA on the investment climate. What have we done? First, we had a new law, investment law, that provide a better incentives to the investor. Two, we increase the technical working group to 60 now to address the issues of the private sector. We offer a dialogue that never had before between American and Cambodia, between EU. Got the data, the
ໃສ່ແມ່ນគេប្រកាសច្បាប់ថ្មីសម្រាប់អ្នក អូអេហ្វអេនឹងអាស៊ីសេរីនឹងមែនទេគាត់មិនអាក្រក់ចឹងឯងបងគាត់ភ័យពេកគាត់វិញបងគាត់វិញគាត់ភ្លេចភ្លាំងដូចយើងភ្លេចដាក់ជំនួសមកធួនធួនចំចំចឹងភ្លេចភ្លាំងអាចឆ្លើយមកភ្លេចក្រោយឯងបងហ្នឹងហើយគាត់ថាគេបង្កើតច្បាប់ថ្មីហើយមានការសន្ទនាអីជាមួយអីច្រើនបងប្អូនឥឡូវយើងស្ដាប់នឹងត្រុសត្រុសទៅបងប្អូនយើងចង់ជួយ and Cambodia. In October, we offer this to Korea. So I will co-chair Cambodia-Korea public-private sector dialogues. That's what we're doing. We're doing a lot of reforms. We put things online, like the CDC, we just launched about 2 weeks ago, the investment project management application, where you can submit the application for your investment online. You don't have to go to Cambodia, so submit my paper. You can track every step of your application. So when you eliminate the physical interface between the private sector and the public sector, you can cut down on corruption issue. And I'm very pleased to tell you that 2 days ago, in my hotel room, 12, almost midnight, I approved 3 projects from here. They don't have to wait for me to return back to Cambodia. I go through online. បងប្អូនកន្លែងហ្នឹងគាត់និយាយថាយើងបានសម្រួលការងារសម្រាប់ឲ្យអ្នកវិនិយោគបរទេសចូលទៅ គឺมันបាច់ចាំទៅតាក់តងអីដល់កន្លែងការងារគេផ្ទាល់ទេដល់ទីស្នាក់ការគេផ្ទាល់បងប្អូនគេគ្រាន់តែថាធ្វើតាមអនឡាញឥឡូវអ្វីដែលគេធ្វើអញ្ចឹងសូមអ្នកតលបកស្រាយកន្លែងហ្នឹងគឺយើងអាចធ្វើតអនឡាញអាប់ឡាយគេហៅថាអាប់ឡាយបំពេញបែបបតតាមអនឡាញទៅគឺគាត់ទទួលបានហើយថាប្រមាណយប់មិញគាត់នៅនេះគឺមាន 4 ក្រុមហ៊ុនហើយដែលអាប់ឡាយអនឡាញគាត់បានទទួលបានអាហ្នឹងអ្វីដែលគាត់បញ្ជាក់កន្លែងហ្នឹងបាទអឺចេះទ
application online ហើយគាត់ចង់និយាយពងវៀងថាអង្គភាពពុករលួយដល់ហ្នឹងគឺកើតចេញមកពីការអ្នកធ្វើការបុគ្គលិកដែលធ្វើការចាំទទួលពាក្យចាំទទួលលិខិតហ្នឹងណាជាអ្នកពុករលួយមិនមែនសំដៅទៅលើរដ្ឋមន្ត្រីឬក៏នាយករដ្ឋមន្ត្រីដែលជាមេធំក្នុងការធ្វើអង្គភាពពុករលួយទេដែលគាត់និយាយថាការកាត់បន្ថយមនុស្ស ទៅជួបគ្នាផ្ទាល់ក្នុងការរៀបចំបំពេញសំណុំបែបបទផ្ទាល់ហ្នឹងគឺកាត់បន្ថយអង្គភាពពុករលួយតាមពិតទៅបងមិនសាយបងប្អូនទាំងអស់គ្នា Review everything online. One click, approve, it's done. So this kind of thing that we work on, you know, to make life easier for investor or people to do business in Cambodia. The ease of doing business in Cambodia is improving. The cost of doing business in Cambodia is improving. Like I mentioned to you on logistic, the cost of electricity, the clean, green, or energy, the special economic zone. We have 26 special economic zone where you put your investment in that zone. I would call clean zone because they have wastewater treatment plant, have communication, infrastructure. We send custom official there, the people from Ministry of Commerce, Labor, CDC, to locate it, to stay at a special economic zone in order to process all the requests for import
and export out that zone easier. Okay, that's what we've been doing in terms of improve the investment climate. You talk about the rest, like I mentioned to you, I just heard yesterday, I have not talked to any college in Cambodia. But in general, in Cambodia, the freedom of expression is a lot better than other countries in the region. I can assure you that. Some countries you can say a little thing, you're going to be sued, you go to jail. But in Cambodia, you curse, you rather inform some outlet. The role of the media, the role of a journalist is to inform, not to inflame. Remember that? The role is to inform, not to inflame. To inform, not inflame. បាទគេចង់ប្រាប់ថាទូនាទីមុខងាររបស់អ្នកសារព័ត៌មានហ្នឹងគឺការផ្សាយជូនដំណឹងមិនមែនជាការបញ្ឆេះកំហឹងមិនមែនជាការគេហៅថាគេចង់និយាយថាដុតកំហឹងដុតប្រឆេះអញ្ចឹងដុតប្រឆេះឬថាពេលដែលភាសាសម្បាញ់ទៅពួកវាតែងថាញុះញង់ណាបងអាហ្នឹងគឺចង់និយាយអញ្ចឹងហេតុដូច្នេះហើយអានេះហើយនៅពេលដែលគេសួរមុនដំបូងវាជន់កែងខ្លួនឯងហើយចង់ចំណុចនេះមិនមែនវានេះសំទោសបាទខ្ញុំចង់ហៅគាត់ចឹងឯងគាត់ជន់កែងខ្លួនឯងត្រង់ចំណុចដំបូងនៅពេលដែលគេសួរថាខ្ញុំនៅអាមេរិកខ្ញុំអត់ដឹងរឿងចាប់ខ្លួននឹងទេប៉ុន្តែហេតុអីបានជាឥឡូវនេះសុនចន្ទថុលឆ្លើយបញ្ជាក់ថាអ្នកសារព័ត៌មានទាំងអស់ត្រូវចាំថាផ្សាយព័ត៌មានហ្នឹងជាអ្នកផ្សាយតែព័ត៌មានអីយ៉ាងទៅកុំប្រឆោះកុំប្រឆេះកុំញុះញង់បាទអានេះគឺជាការចោទប្រកាន់ទៅលើលោកមិចតារាហ្នឹងឯងអញ្ចឹងមានន័យថាសុនចន្ទថុលបានទទួលដឹងរឿងហ្នឹងថាមូលហេតុអីដែលគេចាប់មិចតារាហ្នឹងគឺគេចោទថាបត់ញុះញង់អីហ្នឹងគឺចាប់ហើយប៉ុន្តែឥឡូវហ្នឹងគុនពេលដែលសួរឆ្លើយជាមួយនឹង Greg ដំបូងហ្នឹងគឺគេថាគេអត់ដឹងឯងរឿងហ្នឹងពួកគេមកអាមេរិកហើយគេបានដឹងឯងរឿងហ្នឹងវាថ្មីថ្មីពេកប៉ុន្តែអត់ដឹងថាចាប់មិចទេប៉ុន្តែឥឡូវមកនិយាយរឿងអាការផ្សាយញុះញង់នឹងទៅវិញអេអេសិនចន្ទថលអេមកគេធ្វើមុខអើនិយាយជន់កែងខ្លួនឯងហើយជាការពិតត្រឹមត្រូវបងប្អូនអ្វីសុនចន្ទថលហ្នឹងគឺចង់គេចង់ផ្ដាំផ្ញើប្រាប់អាស៊ីសេរីថាកុំឲ្យអ្នកសារព័ត៌មានត្រូវជួនដំណឹងប៉ុន្តែកុំឲ្យចេះតែផ្សាយបំភ្លឺផ្សាយលាបពណ៌អីចឹងណាបងប្អូនអា inflame ហ្នឹងបាទគឺបិឆេះគឺផ្សាយបិឆេះកំហឹងបាទបាទហើយរឿងមួយទៀតគឺអត់បានឆ្លើយទៅនឹងសំណួរដំបូងរបស់មានរដ្ឋដែលគាត់បញ្ជាក់អំពីអំពើពុករលួយនៅក្នុងរោងចក្រអំពើពុករលួយការជិះជាន់កម្លាំងកម្មករអីនេះគឺអត់ឆ្លើយទេបាទគឺចំណាយពេលច្រើនគ្រាន់តែរៀបរាប់អំពីធ្វើការសម្រួលឲ្យមានអ្នកវិទ្យុទុនអីប្រព័ន្ធអនឡាញចំណាយពេលច្រើនណាស់ចំណាយពេលច្រើនឆ្លើយទៅនឹងសំណួរហ្នឹងប៉ុន្តែទៅនឹងសំណួរដែលគេអត់សួរហ្នឹងប៉ុន្តែសំណួរដែលគាត់សួរពាក់ព័ន្ធទៅនឹងអំពើពុករលួយពាក់ព័ន្ធទៅនឹងការលោកសិទ្ធិកម្មកររោងចក្រហ្នឹងគឺអាចឆ្លើយទេហើយក៏ពវៀងមកដល់ត្រង់ចំណុចរឿងលោកមិចតារាទៅវិញហើយថែមទាំងផ្ដាំថាកុំសាយព័ត៌មានញុះញង់ប៉ុន្តែខ្លួនឯងមុនហ្នឹងបកកាយថាអត់ដឹងរឿងចាប់ហ្នឹងទេអត់ដឹងទេថាគេចាប់ជាមួយគេឆ្លើយសំណួរទី2សិនមួយគេឆ្លើយមិចវិញអារឿងលីហ្នឹងឯងសំណួរទី2ឆ្លើយពាក់មិចតារាហ្នឹងសំណួរទី2ឆ្លើយសួរពីរឿងលីយ៉ាងផា The role is to provide information actually Radio Free Asia 2 days ago accused Gamma Cambodia ofremoving, taking land from the people that live along the canal. 10,000 households will be displaced. Come on, wait, Daley, but chap on man. វិទ្យុអាស៊ីសេរីប្រហែលថ្ងៃមុនហ្នឹងគឺបានធ្វើការផ្សាយបង្ខូចទៅឈ្មោះរដ្ឋាភិបាលគេថាប្រជាជនចំនួនជាង10,000គ្រួសារបាទជាង10,000គ្រួសារត្រូវបានប៉ះពាល់ទៅនឹងការគម្រោងជីកព្រែកហ៊ូណនបាទណាត្រូវការបណ្ដឹងចេញចង់និយាយថាអាស៊ីសេរីទៅចោទគេចោទរដ្ឋាភិបាលបណ្ដឹងចេញប្រជាជន10,000អ្នកដែលប៉ះពាល់កន្លែងព្រែកជីកហ្នឹងប៉ុន្តែការពិតសុនចន្ទថុលថា2000អ្នកទេមិនដល់មើលនេះអាស៊ីសេរីផលិត and been taken by the government of Cambodia this kind of information that Radio Free Asia been broadcast into Cambodia I do not know where you get your 10,000 numbers from the exact number of the household that will be affected is 2,305 we did the count from the drone we hide the thirdparty to go to every houses that affected we have consultation with them we have not take កន្លែងនេះបងប្អូនគំវិញពេលកន្លែងចាប់អត់បានបងប្អូនសុនចន្ទថុលគាត់ថាប្រជាពលរដ្ឋគេពាក់ព័ន្ធនឹងគាត់មានតែ2000អ្នក
2300 ជាងទេបង 305 នាក់ហ្នឹងហើយគេមានភាគីទី 3 ដែលចូលទៅចូលទៅធ្វើការសិក្សាស្រាវជ្រាវធ្វើការមានការពិភាក្សាសម្រាប់ស្រួលជាមួយប្រជាពលរដ្ឋទាំងអស់ហ្នឹងគេច្បាស់លាស់ណាស់ខ្លៃហ្នឹងបាទ 1 square inch of the land yet. So គេថាគេមិនបានកាត់ដកដីឯពីប្រជាពលរដ្ឋសំបីតែមួយមីលីម៉ែត្រទេបងប៉ុនគេស្វេអីយើងមីលីម៉ែត្រចុះបាទ All this resettlement plan has been done by independent companies. The next step will be the team of the Ministry of Economy and Finance will go out there. ហើយការងារទាំងអស់ហ្នឹងគេថាធ្វើការដោយក្រុមហ៊ុនឯករាជ្យបើថាបន្ទាប់ការងារបន្ទាប់គឺក្រុមការងារគេនឹងចុះទៅត្រួតពិនិត្យតាមក្រោយទៀតបងប្អូន Verify what to ensure that we will compensate our people properly at the market rate. We count the tree, banana tree, coconut tree, mango tree, all together, I can tell you, 149,163 trees. Mango tree, coconut tree, name it. We will pay them. We will compensate them. So Radio Free Asia, please, your radio information, ask us. Don't put your finger in your mouth and the wind blow strong or 10,000, not too strong, 5,000, the number of households affected. Ask us. We have nothing to hide. Go to Funan Daiju Canal website, Telegram, to get all information from there. We don't hide the information. Let me finish. Okay? កន្លែងនេះបងប្អូនយើងចង់បញ្ជាក់ថាសូមចន្ទថលគេបានធ្វើការច្បាស់លាស់បញ្ជាក់សូមបីដល់ចំនួនដើមឈើគេរាប់ដើមជីដើមស្វាយដើមដូងដើមអីបើមានការប៉ះពាល់មិនគេសងប្រជាពលរដ្ឋដោយមិនមានការខ្វះអីមកកសិកម្មយ៉ាងណាហើយក៏មកធ្វើដោយអាស៊ីសេរីអត់បានគិតគូរអីគិតយកផ្ដិតទឹកមាត់ដាក់មេដៃប៉ះខ្យល់បកទៅខាងណានិយាយអញ្ចឹងណាណាហ្នឹងដើម្បីសូមចន្ទថលខ្ញុំប៉ុន្តែខ្ញុំមកកាយវិការគាត់ឲ្យគាត់លៀនដាថាយក
ហ្នឹងគឺជាទង្វើស្មោកគ្រោះក៏បងវិសាអានឹងគឺស្មោកគ្រោះទី1ទី1អាចដៃយើងនេះវាមានមេរោគចូលទៅក្នុងខ្លួនយើងទៅក្នុងមាត់យើងហើយហើយទី2អាមេរោគនៅក្នុងខ្លួនយើងតាមរយៈទឹកមាត់យើងហ្នឹងយើងមកប៉ះដៃយើងហើយយើងមើលទៅចាប់ដៃគេអញ្ចឹងចាប់ដៃហ្អីគេបងវិសាបងបងថយដែរអាកន្លឹកមរៀមដៃទៀតអរដល់លើយើងគេនេះលេតមកបងខ្ញុំតិចទៀតយើងនឹងបញ្ចប់យើងចង់ឲ្យឥឡូវកំពុងតែ We don't have to finish. Wait, let me finish. You can follow up with a question. That if that is true information. True information. Okay? Go on website to see it. Okay? If you lack information, please come to us. Okay? So the role is to inform, not to inflame. All right. Now, regarding the sanction, that the private matter is a private company. We're not going to get involved in that one. Okay, let them clear his own name on his own. The government of Cambodia will not stand there and defend and try to clear his name. He said his own obligation to defend himself. You know, I mean, he has the right to defend himself, and we see what outcome from that. Okay. Okay, he raises it twice, so may I... Your schedule is busy with mine. Please, today. I allow you to come back, you know. Please go to the mic. អកឡៃនេះបងប្អូនអ្វីដែលសុនសិទ្ធឆ្លើយនឹងគឺពាក់ព័ន្ធទៅនឹងអង្គការដែលត្រូវតុលាការសហរដ្ឋអាមេរិកទាំង ហើយ សុនសិទ្ធថាហ្នឹងជារឿងឯកជនជារឿងក្រុមហ៊ុនរបស់គេគេដាក់ទៅគឺរដ្ឋាភិបាលគេអត់មានអីទៅពាក់ព័ន្ធជាមួយអញ្ចឹងណាបងប្អូនអកឡៃនឹងអ្វីដែលខ្ញុំស្ដាប់បានអកឡៃនឹងបាទ ហើយឥឡូវអាស៊ីសេរីហ្នឹងក៏ចောက်មកតបវិញឥឡូវសុនចន្ទុលគាត់ខឹងណាស់ឲ្យលើកឲ្យមកកន្លែងអាមៃក្រូហ្វូនហ្នឹងសួររំលងទៀតបាទឥឡូវយើងចង់ស្ដាប់សំណួរលើកទី2របស់លោកមានរិទ្ធបងប្អូន Yep
Thank you so much, Excellency, for your response to my question. I just to ask you, because you said that before we write anything or publish anything, we have to ask first the government official. But how can we ask government official if the Cambodian government official and most of all, almost all of the spokesperson from the new government, especially, I can say that they don't want to talk to us. They dub us as the critics or somehow join the so-called color revolution, something like that, from by made by foreign government. So how come? How can we raise the question to the government, and how can we get the answer if you consider us and you kick us out, Radio Free Asia and other independent media from Cambodia? And if the press environment in Cambodia still become like a hostile for government of Cambodia? Thank you. Cũng đưa lực miền rất nắng rồi xa tại Xuân Trần Thôn mà nó gọi liên đà là về ba cái nhà mặt ba hay nhà mặt cái dưới quạt đấy cái là sắp tới là gì đấy ban po miền mà mơn ấy kêu xa nắng màu phía nào che đẹp sai từ phía hồi quạt đã sử dụng po ra lực cái môn học sai môn ấy đang tẹt tôn rồi xua cây sân xua hàng cây sân đó cũng che sai từ phía chân hồi những tới miền rất gần lại một số với người xua xa ta ơi buộc nhóm từ xua lúc dẫn bài tới bà công ca nghe là bà lô công rõ thà bà lô nâng cứ rõ bê đại bụi ạ gì xảy ra khó từ chia chiếm tẹt tôn ta xua cứ ọt miên lời tù sắp cứ ọt miên lại là tù thuê ca trả lời tế hào rư mùi thiết ta ơi bụi dân thuê ca nghe tình ạ tổ nông chứ mùi nó thà bà dẫn bách bà bụi công rõ thà bà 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 lô nâng bàn bất thuê rõ bà ạ gì xảy ra bất thuê rõ bà vị chú đặt tay tiết chỉ đào vị chú ai kể đặt tay tiết chỉ đào nó bất ọc vì bất tay cam chặt tục nè sa po làm việc đại cái gì đó là cứ chi sơ tơ bảo ta quốc quật tẹt tông ban po làm việc pì khang ở lục nó đòi đòi vị thế nè và nó cứ chi cắt chặt cho rồi bỏ lục miền đất và nó người bảo vốn không không chọn thời điểm ta vậy để cái cháu ta vật chủ ở xí rồi nó cứ chi phụ liệp po chi phụ cao ta bạn để vọt po thằng ngon nó kêu chọn gì rồi cái này nó vậy để còn xu từ xuân nhật thôn nó cái này nó là dương trong snap Look, you need to look yourself in the mirror, my friend. You've been telling wrong information all over the last 10 years. Cái này mà phun phía xa xuân thần thôn mà mặt à cái này nó mà phun cứ như khơi nhà mình nè nó mơ một cái nè mơ một đường trong quý cái bá mà phun chia trả rắc cả tha tầng vơ môi đè khó còn phát chia tầng vơ thao tiếp đè thu em đây nồng bằng mai nhưng đó mà chia sẩm đây mui mình xong chia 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 nhiều rồi cơ chia nẹt miên cái hai tha chia mình tây chọn phù hợp bảo thả bà lấy là cả đại trai phi sa bài đi sai top tây nâng nẹt sa phù hợp miên thả lúc ai cua ta chọn cái chọn mưa khuôn ai dẫn tư à sẩm lai ơi gì bạn đấy anh nghe này đi miền này thả chọn cái chọn mưa khuôn ai những cái chọn này dây prap si sợi thả nẹt cua ta đọc cái ai khuôn ai nhá khuôn ai dẫn nó khuôn ai cọ mà chào kế à nâng trong miền này chứ mình chứ đấy để chọn chọn của này nâng và nâng chỉ pizza bọc sơn nhật thôi hay là với những trong trong pizza chay đồng và chỉ bịa khăn chỉ bịa shop à nên chỉ bịa khăn bịa shop và sân chỉ mê đồng non môi đại miền à bị chia chỉ bịa chỉ bạc lo miền trong này chỉ đang phần bạc cót á cái ớt khăn nâng nhẹ xuống thế bằng ổn rồi dương miền bị thi sát chlau bên ta đòi xa đây on miền bị thi xa đầm bay chloi top cái cẩm hắc này mà nuôi dương chắc này on cái xua mới chạy trăm chục tới dương mình đang chloi thằng mấy nhiều khăn cái này chắc cháu cái bao nhiêu trăm mơ trăm mà cái này nó mình nuôi cái trăm cái bờ cái này chloi tránh cái chê vào đâu bờ mình nuôi dương on bờ sân này dương miền chấm này chạy đang chấm miền ca chạy chloi top á cái xua xây cái đó cờ dương ai bật cái tàu quay cái ba dương dây tầng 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 một nhà dương dương dây tầng không kịp cứu xong anh ấy mình nuôi mơ rồi con liên nè tôi tên một phóng lúc mà bộ nó không là cả CSSI Asian Leader Forum này cả chung nữa cứ cũng có thể là cái mơ kỳ sạp ở vậy đây là xuân nhật thôn gì nữa là dương sạp xuân nhật thôn bỏ xài lại nâng tí tiết bỏ xuân nhật thôn bật cho cả lại bên này dương trong lực máu ngay thằng này thì đòi xa đà và thiên bọt đi về nhà dương biết cả We tell A, you say B. How can we trust you? You have the last word. No matter what we say, you never reported what we say. And that's why we don't want to answer your question. That's the reason. But let's turn the page. Now I'm telling you, I want you to go back report on Funan Daiju Canal.
You said, look, I made a mistake, not 10,000, 2,305 houses that will be affected by this project. Please go back and correct your statement and let's see whether we can work with you or not. But if I continue to give you accurate information, you keep on rejecting it, you put any numbers that you want to broadcast, you want to inflame, you want to exaggerate, you want to play the role of the opposition, look, you need to be independent. If you're independent, ask me a question, okay? You send me information that, look, tell me about canal project. I will answer you, okay? I will not shy away. But please make sure what I say, information I give to you, you broadcast that. You can double check and then you can broadcast the information. But if I say 2,305, you said 10,000. I don't know what else to say. So next time you ask me questions, no need to talk to IFA because they will not. Okay. បកស្រាយឡើងនឹងទីដលេសុំចន្ទោឆ្លោយយ៉ាងហើយនឹងគឺប្រាប់ថាអ្វីដែលព័ត៌មានផ្ដល់ឲ្យអាស៊ីសេរីនឹងអាស៊ីសេរីមិនដែលយកព័ត៌មានពិតមកផ្សាយឲ្យគេដឹងទេគឺព័ត៌មានអាស៊ីសេរីផ្សាយគឺតែងតែបលើសតែងតែមួលបង្កាច់រដ្ឋាភិបាលសពបែបយ៉ាងទាំងអស់ហ្នឹងបងប្អូនអ្វីសុំចន្ទោនិយាយហ្នឹងហើយបើគេផ្ដាំផ្ញើថាបើសិនជាអាស៊ីសេរីនឹងឯករាជ្យស្ដាប់តាមគេអាហ្នឹងគេមានការធ្វើការជាមួយគ្នាពិភាក្សាជាមួយគ្នាបន្តទៀតឥឡូវអានឹងគឺចង់មានន័យថាចង់ឲ្យអាស៊ីសេរីស្ដាប់គេធ្វើតាមគេដោយវិជ្ជាផ្សេងផ្សេងទៀតកុំឲ្យចេះថាគេឲ្យតួលេខតែ 2,000 ហ្នឹងអាស៊ីសេរីអត់ជឿថាអានឹងវាតិចពេកគេដាក់ថា 10,000 នៅវាមិនដែរជីកប្រេជីកមួយតែមូលតលេវាប៉ះពាល់ដល់មនុស្សផ្ទះ 2,000 អ្នកវាមិនដែរមានសំណួរនេះចម្លើយនេះគឺជាចម្លើយដោះសារមូលប្រកាសចោតប្រកាន់ទៅលើវិជ្ជាអាស៊ីសេរីទាំងស្រុងខ្ញុំនិយាយទៅដោយសារតែផែជាគេមិនមានឱកាសឲ្យអាស៊ីសេរីឡើងតតាំងជជែកគ្នាទេឬក្នុងវេទិកាហ្នឹងគឺផែជាបញ្ចប់ដំណឹងប៉ុន្តែបើសិនជាអាចបន្តទៀតខ្ញុំជឿថារឿងនេះវាល្អមើលពីព្រោះអីវិជ្ជាអាស៊ីសេរីរាល់ការដែលដកស្រង់សម្ដីរបស់ក្រុមហ៊ុនសែនផ្សាយទាំងអស់គឺគេតែងតែដកស្រង់ថតទាំងសម្លេងពិតសម្លេងសន្តានហ្នឹងយកមកចាក់នៅក្នុងអាស៊ីសេរីទៀតនោះបាទគេមិនមែនពួកនឹងនិយាយឆ្វេងអាស៊ីសេរីទៅផ្សាយស្ដាំទេអត់ទេអាស៊ីសេរីពេលដែលសម្ភាសជាមួយនឹងមន្ត្រីរដ្ឋាភិបាលណាក៏ដោយអាស៊ីសេរីតែងតែចាក់ខ្សែអាចសម្លេងនៃការជជែកសន្តានគ្នានឹងដើម្បីឲ្យអ្នកស្ដាប់នឹងបានដឹងថាតើពួករដ្ឋាភិបាលនឹងចេញមកនិយាយយ៉ាងម៉េចធ្វើការឆ្លើយតបយ៉ាងម៉េចគេថែមទាំងបច្ចៈចាក់សម្លេងទៀតហេតុអីបានជាសុនចន្ទុលបែរជាមកចោទប្រកាន់ថាគេមិនដែលផ្សាយពាក្យសម្ដីរបស់ខ្លួនបាទអាចត្រង់ចំណុចនេះហើយដែលជាសុនចន្ទុលនឹងគឺជាថាចេះតែរកវិធីឆ្លើយដោះសារដោយសារតែមួម៉ៅផង stress ទៅនឹង environment ដែលថាត្រូវឆ្លើយតបទៅនឹងសំណួរធ្ងន់ធ្ងរជាពិសេសនៅពេលដែលសំណួររបស់លោកមានរិទ្ធបានដាក់សួរនៅក្នុងវេទិកាដែលមានភ្ញៀវដែលមានមិត្តអន្តរជាតិទៅអង្គុយក្នុងហ្នឹងសំណួរហ្នឹងមិនទាន់ចាំបាច់ទាំងសុនចន្ទុលឆ្លើយផងគឺធ្វើឲ្យសុនចន្ទុលអាម៉ាស់មុខបាត់ហើយបាទត្រង់ចំណុចនេះហើយដែលសុនចន្ទុលក្តៅសាហាយមួម៉ៅទៅនឹងសំណួររបស់លោកមានរិទ្ធពីព្រោះគាត់តែយើងដាក់សំណួរមកគឺរៀបរាប់ទី1អំពើពុករលួយក្នុងរដ្ឋាភិបាលទី1ទី2ការជិះជាន់រំលោភសិទ្ធិសេរីភាពកម្មករការបិទសេរីភាពសារព័ត៌មានអាពាក្យទាំងអស់ហ្នឹងអាសកម្មភាពទាំងអស់ហ្នឹងនៅក្នុងវេទិកាដែលមានមនុស្សមកពីគ្រប់ប្រទេសទាំងអស់ហ្នឹងដែលគេស្ដាប់នៅពេលដែលគេឮសួរសំណួរហ្នឹងក្នុងអារម្មណ៍គេគេដឹងថារដ្ឋាភិបាលហ្នឹងគឺរដ្ឋាភិបាលផ្ដាច់ការរដ្ឋាភិបាលមួយដែលដឹកនាំតាមរបៀបដែលបិទសិទ្ធិនៅក្នុងការបញ្ចេញមតិរបស់គេហើយអញ្ចឹងនៅពេលដែលសួរនៅក្នុងចំណោមអញ្ចឹងគឺខឹងឲ្យបងវិសាចបើសិនជាសំណួរហ្នឹងសួរតែ2នាក់ដូចខ្ញុំដូចបងអញ្ចឹងអានឹងអត់ខឹងទេបាទឆ្លើយតាមសម្រួលបានប៉ុន្តែដល់ពេលសួរនៅចំអាចអាមុខអាចណៅមុខមាត់គេគប់ជុំគ្នាអញ្ចឹងគឺត្រូវតែឆេះត្រូវតែខឹងឲ្យបងវិសាចឥឡូវខ្ញុំសួរបងវិសាចឧទាហរណ៍ខ្ញុំសួរបងវិសាចថាបងវិសាចបងវិសាចអីថ្ងៃមុនខ្ញុំឃើញប្រពន្ធវាយ37តែហ៎ប្រពន្ធវាយ37បើខ្ញុំសួរបងឯងគួយជួបគ្នាតែពីរអ្នកសួរបងឯងឆ្លើយសោចវិញហឺវាយ37ឯណាខ្ញុំគិតផុតរហូតហ្នឹងប៉ុន្តែបើខ្ញុំសួរបងឯងនៅក្នុងអង្គប្រជុំមកអបកាច់យកឯងចេះដឹងរឿងគ្រួសារគេណាឯងអានឹងវាខុសគ្នាអញ្ចឹងបងអានឹងជាអារម្មណ៍របស់សុនចន្ទុលខ្ញុំយល់ខ្ញុំអានេះហើយជាមូលហេតុដែលហ៊ុនម៉ាណែតអត់ហ៊ានមកបងប្អូនដោយសារគេមានវេទិកាសាធារណៈនឹងឲ្យសួរចម្លើយបើហ៊ុនម៉ាណែតមកបែបនឹងឆ្លើយល្អមើលបណ្ណាទេបងប្អូនគេសួរសំណួរទៅធម្មតា
គេអត់ឲ្យស៊ីសេរីចូលទេពួកនឹងមកម្ដងម្ដងណាអត់ឲ្យស៊ីសេរីចូលទេប៉ុន្តែនៅពេលនេះជាគេហៅថាអាស៊ាន Forum Forum ហ្នឹងគឺគ្រប់កខ្សែទាំងអស់ចូលបានឡើយអាស៊ីសេរីឆ្លៀតពេលចូលចូលសួរមាន leadership ទៀតណាបាទសត្វហើយអាស៊ាន leadership ទៀតហើយសត្វញ៉ាំថុលគេរៀបរាប់ឲ្យសត្វឧបនាយករដ្ឋមន្ត្រីទៀតធ្វើការមន្ត្រីនេះក្រសួងនេះប្រមាណឆ្នាំក្រសួងនោះប្រមាណឆ្នាំមកគិតទៅបត់ប្រសោតពេញគូតបងប្អូនបត់ប្រសោតខ្លាំងណាស់ពីបត់ប្រសោតអីទៅពេញគូតវិញនឹងបត់ប្រសោតតែគេបងមានពួកខ្ទៅចុះបើយើងភាសារបស់សុនញ៉ថុលឆ្លោយហ្នឹងគឺបើធ្វើការម្លឹងលឹងតាឡេក្នុងរយៈពេល40ឆ្នាំហ្នឹងធ្វើការបត់ប្រសោតពេញគូតមែនបងប្អូនអាស៊ីស្រីសួរប៉ុណ្្នឹងគឺយើងដេកឆ្លោយរំភើយមិនមែនចេញមកដូចសុនញ៉ថុលគឺខាងចលោចឹងទេអានេះដូចខ្ញុំធ្លាប់និយាយហើយបងប្អូនថាប្រទេសកុម្មុយនីសវាមិនអាចឆ្លោយសម្រាប់ចិត្តបានដោយខ្លួនឯងត្រូវស្ដាប់មេបញ្ជាសិននៅពេលដែលមេអត់ចិត្តការឆ្លោយទៅខ្លាចខុសបាទខ្លាចខុសត្រឡប់ទៅវិញនោះខាងនោះគេរោរឿងថាឆ្លោយតែប្រទេសតែប្រដាស់ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសប៉ះពាល់ដល់មេគេនោះអាហ្នឹងបានវាបានខ្លាចសុនសុនផលខ្លាចខ្លាំងហ្នឹងបើមិនជាពួកសរៃវិញគេឆ្លោយតាមដែលបាត់ពិសោធន៍តែវិញគេបានដឹងគេឆ្លើយធម្មតាអញ្ចឹងទៅមានតែខុសអានឹងជាសំណួរចម្លើយវាជាឆ្លើយតបចំណងចម្លើយវាជាមានខុសមានត្រូវវាជារឿងធម្មតាដែរបាទប៉ុន្តែអ្វីដែលសុនញ៉ាថុលខឹងគឺខ្លាចមេនោះទេទៅត្រឡប់ទៅវិញនោះមកហើយមួយទៀតអ្វីដែលខ្ញុំយល់សុនញ៉ាថុលផែគាត់ត្រៀមហើយគាត់ជាខ្មែរអាមេរិកគាត់ត្រៀមកន្លែងស្នាក់នៅឲ្យគាត់ថាតើមានរឿងអញមកនៅអាមេរិកវិញមិនគាត់មករកកន្លែងដើម្បីសម្រាប់រីថាយចុងក្រោយគាត់ហើយបងគាត់បាទអលក្ខនិយាយតដាក់ដល់វាធម្មតាទេនៅក្នុងចំណោម public មនុស្សច្រើនហ្នឹងហើយយើងនិយាយជាភាសាគេវាតែដាក់ដល់ខ្លះហើយយើងអត់ចោទទេបញ្ហាហ្នឹងប៉ុន្តែសំខាន់គឺអត្តន័យការឆ្លោយឆ្លងគ្នាបាទហ្នឹងហើយបងប្អូនថ្ងៃនេះដោយសារតែប្រធានបទនេះវា hot topic ដោយចៃចាឡាគាត់និយាយអញ្ចឹងបាទចឹងហើយយើងអត់បានធ្វើអានសំណួរបងប្អូន comment បងប្អូនប្រហែលនេះដោយសារយើងដោតនៅការសំណួរចម្លើយអានេះមិនតន់ចប់ទេបងប្អូននៅតែបានថាពាក់កដាលនេះនៅពាក់កដាលទៀតបងប្អូនប៉ុន្តែយើងវាគៀកមកហើយខ្ញុំហួសមកខ្ញុំបែរជា20នាទីហើយឥឡូវចូលមក12យប់កដាលយប់ហើយបងប្អូនដល់ការអត់មកសម្រាប់ឲ្យបាទសេយ៉ាមេបាទ this show this is how they take her dictator regime dictator បងប្អូនខ្ញុំនឹងក៏ debate បើដែរខ្មែរមួយគេថា sometimes talk piece off when he couldn't answer those tough question from OFA but ផុតដែរគាត់និយាយចឹងបែរជាត្រឹមត្រូវខ្ញុំហ៊ុនម៉ាណែតនិយាយអង់គ្លេសភាគច្រើនគឺគេទៅសេឲ្យនិយាយទេបើមិនបើគេឲ្យមកឆ្លើយផ្ទាល់ចេះដល់អត់មានกระดาษស្នាមចេះខ្ញុំសួរថាហ៊ុនម៉ាណែតសង្ស័យបបាក់ជាងសុនចន្ទថុលទៀតបាទបានចេញឆ្ងាយបាទបងវិសាចតាំងពីហ៊ុនម៉ាណែតឡើងកាន់តំណែងមកយើងអត់ដែលឃើញហ៊ុនម៉ាណែតឆ្លើយទៅនឹងសំណួរអ្នកកសែតទេណាអត់ដែលឃើញហ៊ុនម៉ាណែតឆ្លើយណាអត់ដែលឃើញអ្នកកសែតណាសួរឲ្យហ៊ុនម៉ាណែតឆ្លើយទេអញ្ចឹងគឺហ៊ុនម៉ាណែតគឺអត់ចេះទេអាការសួរឆ្លើយដេញដោតតចឹងគឺហ៊ុនម៉ាណែតអត់បាទគឺអត់មានសមត្ថភាពឆ្លើយបានទេសុនចន្ទថុលនៅអាចដោះសារបានបាទគាត់ខឹងគាត់ឆេវឆាវដាក់ដបដូចជាគេដូចជាងវុនទាំងបាទដូចជាងវុនអញ្ចឹងណាប៉ុន្តែគាត់មិនបាច់ជាងវុនអឺផ្កាព្រីគឺតសាសុនញ៉ាថុលមានចំណេះដឹងខ្ពស់យើងសរសើរថាគាត់ធ្វើការយូរឆ្នាំមានបទពិសោធន៍ចុះចំណេះដឹងគាត់នៅគេសភាហើយគាត់មានត្រឹមតែបរិញ្ញាទេបាទខ្ញុំនិយាយច្បាស់អឺសញ្ញាបត្ររបស់គាត់មានត្រឹមបរិញ្ញាទេហើយដាឡេគាត់មើលក្រសួងកាន់ក្រសួងគេ department មួយមួយនៅអាមេរិកគេមានបរិញ្ញាគេសិតថា MMA គេសិតថា doctor ហ្នឹងបានកាន់ក្រសួងមួយមួយអានេះត្រឹមតែបរិញ្ញាហើយបានកាន់ក្រសួងឃើញអ្នកសម្ភារនោះគេសោចឯងសោចចំអកសុនញ៉ាថុលទេបងប្អូនត្រឹមត្រូវហើយបងមិនសាច់លើកលែងតែជា elected official គឺមន្ត្រីដែលជាប់ចេញពីការបោះឆ្នោតទេដែលថាដូចថាត្រឹមតែមានបរិញ្ញាបត្រអីអាចជាប់បានណាពីព្រោះនឹងគឺការកាន់តំណែងតាមរយៈសិលឹកឆ្នោតប្រជាពលរដ្ឋគ្រប់គ្រងភាគច្រើនជាការសម្រេចចិត្តរបស់ប្រជាពលរដ្ឋប៉ុន្តែមន្ត្រីដែលរឹស
chênh tăng tăng đôi chìa rõ bằng trái ấy nâng bọn bây xa secretary rõ bằng trái nâng cứ chìa ca tăng tăng kì cha chìa ca rớt mà nước rõ bó rõ tha bị ba tầng mùl chân cứ kìa rớt do chùm nói chùm này bị chìa tiếp bằng phút có master đây mẹn bachelor đây tiếp bằng phút có master degree đây chân hai bàn